នេះបងអឺកម្លាំង50សេរបស់យើងហើយខ្ញុំឲ្យមួយមជុំអឺត្រាក់ទ័រនេះបើសិនជាចង់ដាក់ជាមួយនឹងឧបករណ៍កាត់ស្មៅអីដាក់បានអត់កាយកុនទេដោយសារវាប្រើប្រព័ន្ធ hydraulic មកពីរោងចក្រមានស្រាប់អ្នកមានលុយ4នៅក្រោយហ្នឹងហ្មងណាអានេះត្រាក់ទ័រខ្លះក៏មានលុយ4ដែរតែកម្រមានណាតត្រាក់ទ័រមកពីខាងប៉ែកប៉ែកប៉ែកអឺរ៉ុបណាអត់មានអាហ្នឹង នេះបងនេះទំហំកង់ដែលខ្ញុំប្រាប់បងមុនហ្នឹងណាចាទំហំ13.6ដង28ប្រភេទកាឡាកង់កាប់បងបងហាកង់មុខគេនេះចា8.3ដក24នេះប៉ុងមុខរបស់យើងប៉ុង2បងបងចាប៉ុង2អឺអាហារសុបសេះនេះខ្ញុំឲ្យឡើងទៅលើអាហារសុបសេះនេះមានប្រព័ន្ធលើកដាក់អង្គលអូតូគេហៅថាប្រព័ន្ធលីអូម៉ាទិកបងបងនេះ ខ្ញុំអត់ដាក់ឯដោយសារធ្លាក់ផ្លាច់ធ្លាក់ឧបករណ៍នេះមានអាហ្នឹងណាចាចុចកេះវាចឹងមកស្រួលហ្មងអត់ចាំបាច់ក្នុងការលើកចុះលើកឡើងទេហើយលេខអង្គប់របស់គេគេមានលេខលេខ 540e និង540ទៀតចាលេខវា8មុខ8ក្រោយបងបង